ម្មាសម្ពុទ្ធស័កអ្នកបោតស័កភិក្ខវតោពីអង្គទៀតហើយសូមចម្រើនពរពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានជើញមកដើម្បីប្រពៃពិធីបុណ្យចូលរួមពិធីបុណ្យនេះឱកាសពេលនេះមានចាស់ទៀនប្រធានបុណ្យជាដើមចម្រើនពរលោកអមចាដែលបានរៀបចំຈັດចែងបុណ្យណាមួយថ្ងៃឬតែគាត់តែឯងគឺថាវោះវ៉ះរៀបចំហត់អើយហត់សន្តរកថាក៏គាត់រៀបចំមកចប់ស្ដាប់ពីលើភ្នំមកឲ្យក៏លួចចានឹងទៅសម្រាក់លើភ្នំនោះមួយម៉ោងឯភ្នំភ្នំអីគេយើងនៅចិត្តនេះភ្នំមាលីភ្នំជាលីប៉ុននេះគឺជាប៉ុនចម្រើនព្រះជន្មបច្ច័យ4មកគេទៅសេបណ្ណបាតគោចោវាធ្លាប់ទៅលើគោចោបណ្ណបាតហើយថ្ងៃនេះលេងបៃសិតតបណ្ណបាតគោចោស្អីអីណាគោចោបណ្ណអូអានេះត្រូវមិនក៏អានេះខុសវិញហ្នឹងអរគុណអីឬប៉ុណ្ណឹងបានកុំទៅមួថែមទៀតបៃបាក់ដៃហ្នឹងហើយនិយាយលេងឯងអត់ទៀនឯងញាតញោមលោកទេរៀងលេងតិចតួចអីប្រកាន់ឯងបៃពីងបៃពីងឯងពីងបៃអញ្ចឹងហ៎ហ្នឹងឯងអ្នកចរចាអ្នកជាលាចរចាលោកទេរៀងលេងឯងតិចតួចអីអញ្ចឹងប្រកាន់អត់ល្អហើយអូនតាល្អហើយញោមបានមិនប្រកាន់អាត្មានោះអាត្មាដឹងតែញោមមិនប្រកាន់ហ្នឹងតើបាននៅធ្វើលោកអត់ព្រមយកប្រពន្ធហ្នឹងណាដឹងតែញោមអត់ប្រកាន់ហើយបើញោមប្រកាន់អាត្មាសឹកទៅបាត់ហើយហ្នឹងណាបណ្ឌិតចាំមើលទៅអាត្មាប្រហែលជា
នៅវ័យប្រហែលម្ចាស់តាពីព្រះអង្គហ្នឹងខ្ញុំណានៅវ័យប្រហែលលោកហ្នឹងនៅរហូតតទៅអញ្ចឹងត្មងទៅអនុមោទនីយកតយាយឯងយកទៅម្ចាស់តាមិនស្រួលមានបុត្រាបុត្រីអីហើយក៏មិនដឹងយើងឯនេះអត់មានពូជបតោចិត្តសាធូកទៅអឺណានិយាយលេងណាខ្ញុំអធិស្ឋានអញ្ចឹងបណ្ណបាទនឹងតក្ខិណានុពទានគម្រប់ខួប3ឆ្នាំជូនលោកនំពិសិដ្ឋណាត្រូវជាពុកហេតាកូនណាអញ្ចឹងកូនទីប្រមាណអញ្ចឹងហ៎អូថ្ងៃនេះគឺជាតិថ្ៃបើថ្ងៃសៅខ្ញុំ6កើតឆ្នាំខែចេះឆ្នាំកលឯកសកពុទ្ធសករាជ2563នឹងត្រូវនឹងថ្ងៃ8មិថុនាឆ្នាំ2019ទេសនានៅម៉ោង3កន្លះនេះនៅក្នុងគេហដ្ឋានម្ចាស់ប៉ុនដែលប្រព្រឹត្តទៅក្នុងភូមិពីងបែកអូបែកពីបែកពីងហ៎បែកពីងនឹងមិនពីងនឹងវាបែកអូប៉ុន្តែយើងហៅបតុយគ្នាណានៅភូមិបែកពីងឃុំជាលាស្រុកបាធាយខេត្តកំពង់ចាមជុំមិញមិញថាជាលាចរចាហៅបានទាំងពីរណានឹងនៅផ្ទះឧបាសកនៅឈិមឧបាសិកាលីនាងបាទអ្នកដើមប៉ុនឧបាសកនៅឈីមឧបាសិកាលីនាងព្រមទាំងបុត្របើពីរអ្នកហ្នឹងឯងបើមកស្គាល់គាត់ច្បាស់កាលណានោះគាត់បានប្រគេនរបស់មួយយ៉ាងឲ្យអាត្មាចងចាំរហូតដល់សពថ្ងៃញោមទាយមើលស្អីប្រគេនអស់អង្គគេប្រគេនសុបនំបចុកទឹកទឹកប្រហើរសម្លខ្មែរការីនិងសម្លសឡក់ពីរអ្នកគាត់ប្រកេនកន្ទួតហើយមិនមែនមកកំប៉ុងពីរកំប៉ុងនេះវិញហ្នឹងចូលចូល10គីឡូកន្ទួតឆាន់តែមួយខែអត់អស់ចាំគាត់ទៅសង្ហើយណាមុនតាមទូរស័ព្ទហ្នឹងប្រាប់ថាអ្នកប្រកេនកន្ទួតនៅបែកពីងជាលាចរចាគ្មានពីណាទេនឹងលំងនឹងមែននឹងតើតប្រាប់ថាអ្នកប្រកេនកន្ទួតបានស្ដាប់បានហើយទឹកញោមស្រីនឿននោះត្រូវជាប្អូនណាប្អូនស្គាល់តាមញោមស្រីហ្នឹងណាម្ដាយវិជិត្រមុនចាស់ថ្លៃហើយប្រមេតដាហើយមកជាតិនេះមួយនៅផ្សារថ្មីមួយនៅសារាវ័នអត់ប្រគេនអីសំបីតែមកស្រាក់ជាតិនេះជាតិមុននិយាយពីបំបៅដោះអើយបំបៅប្រមេតដាយោនឹងចិត្តបង្អាប់ញោមចិត្តចំណាំអាសាហៅលោកកូនអីចឹងទៅឥឡូវហ្នឹងទី2នេះអ្នកដើមប៉ុនអ្នកស្រីជ័យឈុននីនិងលោកតឹមផល្លាព្រមទាំងបុត្រមួយណាដែរម៉ែណាប្រពន្ធស្អល់ទៅស្មាស្អល់ឃើញអត់ឃើញទៀតចេះស្អល់ហ្មងបន្ទាប់លោកជ័យរទ្ធីនិងអ្នកស្រីហៀងផារីហៀងផារីបើចម្រើនពណ៌ណាណាប្រពន្ធអ
អត់នៅហ្នឹងចេះច្អល់ខ្ញុំមិនខ្ញុំទេនៅណោះក៏ខ្លាចចំគាត់ហើយអ្នកស្រីជ័យជ័យសុកនិមនិងលោកជីមជួរព្រមទាំងបាត់ណាមួយនៅតូភ្ញៀវហ៎អឺមើលបើពីយ៉ាងណាផងលវងអើយជៀវមកហើយស្មានតែម៉ានេះក៏វានៅតែឯងចឹងដែរអាសត់ណាហើយខែភ្លៀងចេះទៀតទៀតណាអនុមោទនីនេះអត់មានពីណាសាទុកសោះវាមិនហិចវាអត់សមគ្នាហ្មងចុំប៉ុណ្ណឹងដែរនៅតែមិនសាទុកហោះកូនបើកូនបើកូនបើលោកយ៉ិនសុកគុងអានឹងអ្នកស្រីត្រីសុកនិនអើចរានពោសាធោកអឺចាស់ជាងគេនៅនេះសោះមេញក្មេងហៅមុនអស់ចាស់ជាងគេនៅនេះសោះស្មានតែកូនពៅយោអរគុណថ្ងៃនេះអឺមកទេសនាជូនអ្នកអឺជូនអ្នកបែកពីងស្ដាប់អ្នកជាលាបាធាយទេសពីមនុស្សជូនអ្នកខ្លះទៅញោមបើមនុស្សខ្លួនមួយគូបបាក់ម៉ែញោមស្ដាប់ស្ដាប់ទេហើយគាត់មុនថាឲ្យតបានតាមពិតមុនក្រោយគេបងអស់បងនឹងអត់អត់ត្រូវបានឯណាម៉ោង3ហ្នឹងក៏កងមីឯណោះសុំគេពយាមួយម៉ោងចាំថែមួយគេ20រៀលគេព្រមយ៉ាងយើងទេនេះមុនដោយសារកន្ទួតនឹងអនុសាវរីយ៍ផ្លិចមិនបានហើយប្រកេនកតូតហ្នឹងមិនមែនប្រកេននៅនឹងឯណាប្រកេនលើភ្នំជាលានោះជាលាចរចានោះព្រោះថ្ងៃណាហ្នឹងទេសនៅលើភ្នំហ្នឹងឃើញទេហ្នឹងឥឡូវញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាភ្លៀងមកមេមកតិចដែរហើយល្អទេបែបដែរដល់ម៉ោងលោកទេសមេឃរាំងអញ្ចឹងល្អទេកំអាភ្លៀងហ៎វើយមេឃម៉េចម៉ាយចាំលោកតាម្ចាស់តាចម្រើនព្រះបរិត្តអីសិនហើយមិញប្រញាប់រត់ចូលរោងមកចាំយូរហើយលឺអាចារ្យគាត់ប្រកាសថាលោក
ឹងសុំទេសមុនលោកមិញលោកអនុញ្ញាតឲ្យថាអូខេគណៈសុំទេសមុនលោកតាបានទេអូខេលោកថាអញ្ចឹងឥឡូវអីរោងបនគេនេះមានតាំងពីពេតប៉ោងឡើងណាធ្វើមើលតែខួបកណើបនខួប3ឆ្នាំដាក់ពេតប៉ោងនឹងធ្វើចុចចិត្តទៅធ្វើអីប្លែកប្លែកគេហៅអាប់ដេតណាញោមណាធ្វើឲ្យវាថ្មីអញ្ចឹងឥឡូវហ្នឹងគឺនិយាយអំពីមនុស្សទាំងអស់គ្នាស្គាល់ហើយមនុស្សនឹងឯងគឺជាសត្វម្យ៉ាងដែលព្រះប្រដងព្រះអង្គទ្រង់ផ្ដាំថាជាសត្វដ៏ពិសេសឲ្យឈ្មោះថាមនុស្សសត្វណាមិនសូវពិសេសសត្វនោះរៀងអន់អន់មិនឲ្យឈ្មោះថាមនុស្សទេទោះបីរូបកាយខាងក្រៅជាមនុស្សមែនក៏ដោយអញ្ចឹងសត្វដ៏ពិសេសឲ្យឈ្មោះថាមនុស្សនឹងពាក្យថាមនុស្សហ្នឹងអញ្ចឹងហើយមួយទៀតមโนឧសោឧសនោអាសាតេជាមនុស្សសោមនុស្សហ្នឹងគឺអ្នកណាដែលមានចិត្តខ្ពស់ឲ្យឈ្មោះថាមនុស្សអ្នកដែលមានចិត្តខ្ពស់ហ្នឹងគេហៅថាមនុស្សដែរឃើញទេព្រោះកូនចៅញោមស្រីញោមប្រុសម្ចាស់បុណ្យថ្ងៃនេះចម្រើនបច្ចុប្បន្នជូនអ្នកម្ដាយផងតក្កណានុប្រទានជូនអ្នកស្លាប់ទៅផងហ្នឹងគឺញោមញាតមើលមកសិតតែជាកូនរបស់មនុស្សជាមនុស្សទាំងខាងក្រៅទាំងខាងក្នុងជាមនុស្សដ៏ប្រសើរជាមនុស្សអ្នកមានចិត្តខ្ពស់ហើយបានអាចធ្វើបុណ្យជូនអ្នកមានគុណដល់ល្អស្កឹមស្កៃអញ្ចឹងបានហើយផ្ទះធ្លាប់មកពីមុនមិនមែនថ្មចេះទេផ្ទះឈើសឹងរឹងពីក្រោមយ៉ាងតិច
ឮបន្តិចមកក៏មិនប្រខប់3ដងទៅអើយបើលោកម្លឹងម្លឹងនេះបានគេហៅអ្នកភូមិបែកពីងដូច្នេះត្រូវដឹងថារស់ជាមនុស្សមកជាតិមកកណើតគេឲ្យសំស័កជាមនុស្សមែនតើនោះត្រូវជាអ្នកមានចិត្តខ្ពស់ដោននៃការរៀងក៏សង្ហាប្រាជ្ញាក៏មានគេសំដៅយកមនុស្សល្អចេះជួយអ្នកដទៃឲ្យបាននៅសេចក្តីសុខជួយក្រុមគ្រួសារខ្លួនឯងឲ្យបានកក់ក្ដៅនិងមនុស្សកំឡុងហើយមនុស្សមួយប្រភេទគេហៅមនុស្សអង្កែបនៅបែកពីងស្គាល់អង្កែបទេអឺអង្កែបមានជើងប្រមាណហាអង្កែបមានដៃដែរណាមើលជ
ជើងប្រមាណកែបអ្នកស្គាល់កែបមិនធ្វើដៃធ្វើអីគ្រាន់តែសញ្ជ័យមកណូអត់ដឹងកែបមានជើងប្រមាណបងអើយខ្មាស់លោកពេញងប់ហ្នឹងអាទៅឆ្លោយមករៀមឯណានោះទៅទៀតគេសួរជើងវាប្រមាណអើយជើងប្រមាណជើងណានៅពីរោងទៀតឯណោះចឹងកង្កែបនឹងពេលមេឃភ្លៀងអត់ចេះធ្វើរុននៅចម្រោកខ្លួនឯងទេស្រែកយំពេលមេឃភ្លៀងនឹងឯងរត់ទៅចូលក្នុងរុនក្តាមហើយនៅបានសុខហើយមិនស្ងប់មិនស្ងៀមមិនស្រួលទេស្រែកពីក្នុងរុនក្តាមធ្វើឲ្យព្រៀនដឹងថាតានឹងមានសត្វកង្កែបចឹងលូកង្វាញោមស្គាល់កង្វាទេលូកចឹងលូកទាញលូកទាញមកនឹងណាទាញដោយមកដោយតង្កែបឬក៏ដោយអីមកទៀតក្តាមអុយច្បាស់ម៉េះអូចូលរុនក្តាមអុយមិនដោយក្តាមឲ្យដោយពោះដោយតង្កែបមនុស្សដេកកំពុងយល់សពស្រួលកូនចាក់កតុយលេងស្រួលបួលផងគេទាញកកោមកដាច់កគៀបដាច់អីងាប់តង្កែបនឹងទៅទៀតងាប់តាំងខ្លួនឯងកែបហ្នឹងងាប់តាំងក្តាមគេទៀតអានោះអត់ដឹងអីសោះមនុស្សកង្កែបហ្នឹងគឺអញ្ចឹងខ្លួនឯងមិនបានធ្វើបុណ្យធ្វើកុសលធ្វើសេចក្តីល្អអីហើយទៅដឹកនាំគេទៅដឹកនាំឯងមិនឲ្យធ្វើបុណ្យមិនឲ្យធ្វើទានមិនឲ្យស្ដាប់ធម៌មិនឲ្យដាក់បាតលោកមិនឲ្យគោរពឪពុកមិនឲ្យគោរពម្ដាយមិនឲ្យគោរពស្វាមីមិនឲ្យធ្វើបុណ្យជូនស្វាមីដែលចែកឋានទៅ3ឆ្នាំមិនឲ្យធ្វើអំពើល្អផ្សេងផ្សេងខ្លួនឯងមិនធ្វើល្អហើយណែនាំអ្នកដទៃកុំឲ្យធ្វើល្អតាមខ្លួនឯងទៀតនោះគេឲ្យឈ្មោះថាកង្កែបប្រយ័ត្នច្រឡំសាធុកហើយយាយកង្កែបនឹងល្អទេហើយនៅបែកពីងនឹងមានមនុស្សកង្កែបអត់មានឯអត់ដូចណែអត់ឆ្លោយនឹងគិតអត់ម៉េចនោះចេះតែសង្ស័យហ៎អត់មានទេញោមបើមកអស់ហើយនឹងបើគាត់មនុស្សកែបគាត់នៅផ្ទះហ៎មួយបច្ចុកដោះកោចៅយ៉ាងស្មានឯងមានអ្នកបងលុះឯនៅនេះអត់មានទេណាគ្មានពីណាចពាក់ស្ថាប័នណាមួយសំបីតែម្នាក់ក៏គ្មានដែរណាញោមណាពីរអ្នកឡើងមានដូច្នេះញាតិញោមមនុស្សកង្កែបកុំអញ្ចឹងមនុស្សទី3គេហៅថាមនុស្សកន្លោមនុស្សក្រូចឆ្មាក្រូចឆ្មាផ្អែមឬជូរការនៅខ្ចីជូរវិញផ្អែមពេលចាស់ទៅជូរវិញផ្អែមដល់ទៅពេលទុំទៅជូរវិញផ្អែមអញ្ចឹងគេយកវាទៅស្ងោឲ្យលួយដាក់ងាំងៅកែវឲ្យនៅជូរទៀតអត់ចុំអានោះអាលួយខ្ទេចនៅជូទៀតយ៉ាងណាមិញមនុស្សក្រូចឆ្មាអើញោមព្រះមេត្តានឿនមនុស្សក្រូចឆ្មាមនុស្សក្រូចឆ្មាពីក្មេងអត់ចេះធ្វើបុណ្យធ្វើល្អទេចាស់ទៅនៅតែមិនព្រមចូលវត្តចូលវាមកជាតិនឹងស្មាលាតាមងទៀនសិលដាក់បាតលោកបុណ្យមួយម៉ាត់មិនខ្ចីធ្វើនឹងមនុស្សក្រូចឆ្មាណែវើយក្រូចឆ្មានៅក្នុងបន្លាកំថារួយខ្លួនជូឆ្នាំពីម៉ែហោហែដល់កូនទោះខំកែខ្លួនបានត្រឹមតែងាំងៅបានតែប៉ុណ្ណឹងក្រូចឆ្មាស្វាយស្គាល់ស្វាយទេមនុស្សស្វាយពីខ្ចីឡើយ
មហ្នឹងទឹកនោមផ្អែមអីហ្នឹងញ័រលឿនណាស់ហ្នឹងហើយតើញ័រពេកលោកងើបទៅមួយហ្នឹងហើយអញ្ចឹងញោមញាតមកដល់មនុស្សអីមាញ់មនុស្សផ្លែស្វាយនឹងមនុស្សស្វាយដូចបាត់មួយឲ្យញោមហ៎មនុស្សក្រូចឆ្មាអូមួយទៀតមនុស្សណូងស្គាល់ណូងហ៎នៅហ្នឹងគេហៅណូងគេហៅអាណូងជឿទេមកមកហៅណូងហ្នឹងហៅអាណូងអាណូងបានអីហ្នឹងអាណូងណាមនេះគ្មានណូងស្អីទេមកណណងកាពីនៅខ្ចីចង់ចុចក៏បានចង់បរហើក៏បានទឹកជ្រលក់ក៏បានមកឆ្ងាញ់មកជាប់ណណងប៉ុន្តែដល់ទៅចាក់ទៅចាក់ទៅមិនដែរគេយកស្លទៀតអត់អត់ទេមនុស្សណណងអញ្ចឹងដែរហ្នឹងមនុស្សណណងកាពីនៅក្មេងដឹងគុណមាតាដឹងគុណបិតាចេះដាក់បាតលោកស្គាល់គុណប្រតនៈត្រៃអីត្រឹមត្រូវបួសរៀនសិក្សាបរៀនបដៅគេពេញតាហ្នឹងហើយដល់ទៅពេលចាស់ទៅផឹកផឹកណែហ្នឹងផឹកផឹកមួយចឹងហ្មងផឹកផ្ដាំដូនផ្ដាំតាហ្មងយកដៅហៅផឹកដល់ហ្មងគោះអាកាំងផឹកហ្មងផឹកច្បាក់ចិនប្រពន្ធដើរដោះលេងលបាយអញ្ចឹងទៅហ្នឹងអញ្ចឹងគឺចាស់ទៅអត់ចូលវត្តអត់ធ្វើបុណ្យធ្វើតែពីពេលវ័យក្មេងនោះគេហៅថាមនុស្សណោណងណែនាងណណងគ្រាខ្ចីដំបូងតែងមានអ្នកផងស្រឡាញ់រាប់អានមិនឲ្យមានឆ្កើមដល់តែចាស់ស្វត្តើមបានត្រឹមតែដោះឆ្នាំងមែនបានតែដោះឆ្នាំងមែនឥឡូវលែងពីដើមធ្លាប់យកណងដោះឆ្នាំងឯងបងស៊ីណាធ្លាប់ឯងណងអានោះនិយាយខ្នោះមុខដូចតែសៃអណងអញ្ចឹងខ្នោះហ្នឹងហើយបែបដោះដោះឡើងឆ្ងាត់ហើយតាមើលញោមស្រែអាត្មាក៏ធ្លាប់ដោះអណងហ្នឹងដែរហ្នឹងមកអានឹងលៀងឆ្នាំងបាយក្តាំងឯងត្រូវខ្វោខ្វោខ្ទេចតែមកឥឡូវគេប្រើអាចដែកអញ្ចឹងគឺមនុស្សមាន5ប្រភេទហ្នឹងមនុស្សក្រូចឆ្មាមនុស្សផ្លែស្វាយមនុស្សណងមនុស្សកង្កែបមនុស្សកលំហ្នឹងបុរាណលោកបដោអញ្ចឹងប៉ុន្តែក្នុងធម៌ព្រះអង្គសំដែងមនុស្សមាន5ប្រភេទ
ួននឹងឯងជាមនុស្សតែមានសន្តានចិត្តដូចជាព្រះចិត្តនឹងឯងដូចទេវតាគឺមនុស្សដែលមានហិរិនិងអតបៈនៅក្នុងខ្លួនចេះខ្មាស់បាបចេះខ្លាចបាបញោមអើយញោមមានហិរិអីសង្ហៃចុំអីកុសហាមកអត់ហិរិអលិញញោមញោមអើយមានអតបៈអីរាល់ថ្ងៃមានអត់តែ2អ្នកមករោងអញ្ចឹងហិរិការខ្មាស់បាបអោតបៈការខ្លាចបាបកូនចៅទាំងអស់មានហិរិអោតបៈចិញ្ចឹមបំរើគោរពស្រឡាញ់មេត្តាបិតាដូចជាទេវតាដូចជាព្រះក្នុងផ្ទះហើយស្រឡាញ់កូនស្មោះស្រឡាញ់កូនស្រីកូនប្រុសស្មោះស្ម័គ្រជាមួយនឹងកូននឹងឯងគឺជាមនុស្សទេវតាញាតិញោមណាឈប់ធ្វើបាបញោមណាខ្លះឈប់ធ្វើបាបឈប់ធ្វើបាបលើកដៃអូយអត់ព្រមលើកបើនៅធ្វើបាបច្រើនណាហ្នឹងហើយអញ្ចឹងញោមញាតិឈប់ធ្វើបាបទាំងអស់គ្នាហ្នឹងដោយសារមានហិរិនិងអតបៈមនុស្សណាមានធម៌ខ្មាស់អៀននៅក្នុងខ្លួនហ្នឹងឯងគឺហៅថាមនុស្សសតេវោមនុស្សទេវតាមនុស្សទី3ព្រះផ្ដាំមកថាមនុស្សសតិរិឆាណោមនុស្សទេរិឆានខ្លួនហ្នឹងឯងជាមនុស្សតែមានចិត្តជាសតិរិឆានគឺមនុស្សដែលគ្មានឆាននេះតែថែមដូចគុណមកទៅអីបានគាត់ថាអូស្មាតោសទៀនស្មាតោសច្រឡំហ្នឹងហើយអញ្ចឹងមកពីដូចគុណហ្នឹងឲ្យសួរច្រើនពេកឆ្លោយច្រឡំហៅដូចគុណអាដេរិឆានបាត់ទៅហើយអញ្ចឹងញោមញាតដេរិឆានហ្នឹងគឺមនុស្សដែលមាននៅបញ្ចវិរិយសម្រាប់មនុស្សសម្រាប់សត្វហើយណែមានការប្រព្រឹត្តទៅក្នុងភរិយាស្វាមីណាដល់ទៅនិយាយភូតផលកុហកទឹកស្វឹងអីចឹងនឹងមនុស្សសតេរិឆានណោញាតិញោមចំណែកមនុស្សទី4ព្រះអង្គសំដែងមនុស្សសពេតោមនុស្សប្រែតខ្លួនជាមនុស្សតែមានចិត្តដូចជាប្រែតគឺពួកមនុស្សដែលមានសេចក្តីលោភលន់ហួសប្រមាណរហូតមិនស្គាល់ប្រយោជន៍របស់ខ្លួននឹងអ្នកដទៃគិតតែពីចង់បាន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 អើយចង់បានអត់ចេះគ្រប់ដីមហាតាឯនៅចង់យករបស់គេមួយម៉ែទៀតតែជាប់គ្នាហ្នឹងចង់បានអើយចង់បានអត់ងាប់ទេអីលោកងាប់តែទាំងអស់តែគ្នាហ្នឹងមានតែនៅអីបានប្រមាណមុខមួយរោងនេះដូចគ្មានវិណាមួយរស់សោះហ្នឹងរស់តែអាចារ្យមួយទេនោះម៉ៅភីកខានជួបគ្នា5ឆ្នាំរត់តែខ្មៅបងសីណាបងសីណាបានម្សៅយោងឯនេះបើអត់លៀបខ្មៅជាងតាអាចារ្យទៀតបានម្សៅយោងហើយញឹមយោងអើយខ្មៅចឹងលោកទេបែបមិនសឹកទេមើលទៅហ្នឹងមនុស្សអីមាញ់មនុស្សលេចទៀតនោះមនុស្សអីមាញ់មនុស្សសពេតោណាញោមណាមានរាងកាយជាមនុស្សប៉ុន្តែប្រកបទៅដោយការស្រេកឃ្លានលមោប
ប្រព្រឹត្តទៅក្នុងទ្រព្យសម្បត្តិមិនចេះគ្រប់គ្រាន់ក្នុងទ្រព្យសម្បត្តិចង់បានតែលើសលប់លើសប្រមាណញោមត្រូវការរហូតអត់ចេះគ្រប់មនុស្សមិនចេះគ្រប់នឹងព្រះប្រអង្គហៅមនុស្សនឹងថាមនុស្សប្រែតមានទេនៅនឹងអុយមានក៏គេប្រាប់ដូចកូនឯងដែរគេຕົកអន្ទះនោះណដូច្នេះញោមញាតិទាំងអស់នេះហៅថាប្រភេទមនុស្សទី4មនុស្សទី5ព្រះអង្គសម្ដែងថាមនុស្សនិរិយកោមនុស្សនរោមនុស្សនរោហ្នឹងគឺដោយសេចក្តីថាខ្លួននឹងជាមនុស្សតែមានចិត្តដូចជាសត្វនរោគឺពួកមនុស្សដែលមានចិត្តកាយសាហាវខូខើក្តៅក្រហល់ក្រហាយគ្រប់ពេលវេលាញាតិញោមនៅឯណាក៏ដោយផ្សាយមេត្តាចិត្តទៅកុំក្តៅក្រហាយរហូតពេកតែក្មួងម៉ៅរហូតក្តៅក្រហាយរហូតអត់ត្រជាក់ទេភ្លៀងប៉ប៉ុណ្ណឹងថាល្មមត្រជាក់ច្រើនហើយដែលបានឲ្យអាត្មាចប់ណាមនុស្សមានប្រមាណ5យ៉ាងហ្នឹងណាញោមណាសង្ឃឹមថាពុទ្ធបរិស័ទយើងទាំងអស់បានយល់ដឹងពីមនុស្សហើយព្រានបដៅកូនចៅឲ្យបានคลายជាមនុស្សល្អដោយកូនចៅលោកយាយនាងលោកតាឈិនថ្ងៃហ្នឹងអញ្ចឹងណាញោមណាបានធ្វើបុណ្យចម្រើនបញ្ជនជូនអ្នកម្ដាយណាសមដូវការ